ក្នុងឱកាសអបអរសាទរទិវាសេរីភាពសារព័ត៌មានពិភពលោកសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានកាត់សម្គាល់ថាលំហសេរីភាពសារព័ត៌មាននៅកម្ពុជាកាន់តែរីកចម្រើនធំធាត់និងឆ្ពោះទៅរកការរៀបចំបាននូវសន្តិភាពល្អប្រសើររីឯស្ថានភាពសេរីភាពនៃការបញ្ចេញមតិក៏នៅតែស្ថិតក្នុងបរិយាកាសអំណោយផលព្រោះថាអ្នកសារព័ត៌មានអាចរាយការណ៍ដោយសេរីឈលលើមូលដ្ឋានក្រមសីលធម៌និងវិជ្ជាជីវៈសារព័ត៌មានការបញ្ជាក់បែបនេះធ្វើឡើងក្នុងឱកាសសម្ដេចបដិហ៊ុនម៉ាណែតជួបសំណេះសំណាលជាមួយអ្នកសារព័ត៌មានប្រមាណ5000នាក់នារសៀលថ្ងៃទី3ខែឧសភាឆ្នាំ2024នៅមជ្ឈមណ្ឌលសន្និបាតនិងពិព័រណ៍កោះពេជ្រដើម្បីអបអរសាទរទិវាសេរីភាពសារព័ត៌មានពិភពលោកនេះឱកាសនោះសម្ដេចបដិហ៊ុនម៉ាណែតបានកត់សម្គាល់យ៉ាងដូចនេះថានៅក្នុងឱកាសទិវាសេរីភាពសារព័ត៌មានថ្ងៃនេះខ្ញុំក៏សូមធ្វើការកត់សម្គាល់ផងដែរថាលំហសេរីភាពសារព័ត៌មាននៅកម្ពុជាកាន់តែមានការរីកចម្រើនធំធាត់ទាំងឈ្មោះទៅរក្សាបាននៅសណ្ដាប់ធ្នាប់ល្អស្ថានភាពសេរីភាពនៃការបញ្ចេញមតិនៅតែស្ថិតនៅក្នុងបរិយាកាសអំណោយផលដោយហេតុថាអ្នកសារព័ត៌មានអាចរីកាដោយសេរីដោយចូលលបុលឋានក្រមសីលធម៌និងវិជ្ជាជីវៈសារព័ត៌មានបច្ចុប្បន្ននៅក្នុងបរិការនៃបដិវត្តឧស្សាហកម្មទី4កម្ពុជាមានការរីកចម្រើនខ្លាំងផ្នែកប្រព័ន្ធផ្សព្វផ្សាយ Digitalស្របពេលដែលយើងបើកទូលាយនៅសេរីភាពនៃការបញ្ចេញមតិនិងសេរីភាពខាងសារព័ត៌មានដែលធានាដោយរដ្ឋធម្មនុញ្ញនិងច្បាប់ស្តីពីរបបសារព័ត៌មានការបើកទូលាយចំពោះអាជីវកម្មប្រព័ន្ធផ្សព្វផ្សាយបានបង្កលក្ខណៈងាយស្រួលដល់អ្នកសារព័ត៌មានអង្គភាពសារព័ត៌មានសមាគមសារព័ត៌មាននិងទីភ្នាក់ងារសារព័ត៌មានបរទេសប្រចាំនៅព្រះរាជាណាចក្រកម្ពុជាជាក់ស្ដែងតាមស្ថិតិក្រសួងព័ត៌មានកម្ពុជាមានអ្នកសារព័ត៌មានប្រមាណ10000នាក់និងស្ថាប័នសារព័ត៌មានជាង2000អង្គភាពយោងតាមរបាយការណ៍របស់អាយដមនីតភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានជាថ្មីម្ដងទៀតខ្ញុំសូមវាយតម្លៃខ្ពស់ចំពោះកិច្ចខិតខំប្រឹងប្រែងរបស់គ្រប់ភាគីជាពិសេសក្រសួងព័ត៌មានដែលបានដាក់ចេញនៅចក្ខុវិស័យយុទ្ធសាស្ត្រនឹងផែនការសកម្មភាពសម្ដៅធ្វើឲ្យកាន់តែមានភាពប្រសើរឡើងកាន់តែខ្លាំងនៅក្នុងវិស័យព័ត៌មាននិងសោទស្សន៍ក៏ដូចជាលើកតម្កើងនៅសេរីភាពសារព័ត៌មាននិងសេរីភាពនៃការបញ្ចេញមតិនៅកម្ពុជាខ្ញុំសូមថ្លែងការកោតសរសើរចំពោះក្រសួងព័ត៌មានដែលបានរៀបចំនិងបោះពុម្ពផ្សាយរបាយការណ៍ស្ដីពីស្ថានភាពសេរីភាពសារព័ត៌មាននៅកម្ពុជាដែលក្រសួងរៀបចំឡើងឈរលើមូលដ្ឋាននៃស្ថានភាពពិតជាក់ស្ដែងនឹងមានអ្នកសារព័ត៌មានកំពុងប្រកបអាជីពវិជ្ជាជីវៈគ្រប់រូបជាសាក្សីលទ្ធផលនៃការស្ទង់មតិលើអ្នកសារព័ត៌មានជាង340នាក់មានមនុស្សចំនួន 79.8% បានឆ្លើយថាសេរីភាពសារព័ត៌មាននៅកម្ពុជាមានភាពប្រសើរដែលក្នុងនោះ 71% បានឆ្លើយថាសេរីភាពសារព័ត៌មាននៅកម្ពុជាមានស្ថានភាពល្អដល់ 8.8% បានឆ្លើយថាសេរីភាពសារព័ត៌មានមានស្ថានភាពល្អបំផុតនៅកម្ពុជាជាការពិតរយៈពេលជាង45ឆ្នាំមកព័ត៌មានស្ដីពីសមិទ្ធផលនៃស្នាដៃនានារបស់រាជរដ្ឋាភិបាលត្រូវបានចែករំលែកផ្សព្វផ្សាយតាមគ្រប់រូបភាពបានឆាប់រហ័សទាន់សភាពការណ៍និងទូលំទូលាយនៅទូទាំងក្នុងក្របខ័ណ្ឌជាតិអន្តរជាតិដើម្បីស្វែងយល់កាន់ច្បាស់ពីកម្ពុជាសកម្មភាពទាំងនេះសុទ្ធតែមានការចូលរួមដែលមិនអាចខ្វះបានពីស្ថាប័នព័ត៌មាននិងបងប្អូនអ្នកសារព័ត៌មាន
ដែលបានខិតខំពុះពារជំនះរាល់ឧបសគ្គក្នុងការចោះយកព័ត៌មានដើម្បីផ្សព្វផ្សាយបានរហ័សទាន់សភាពការនិងបានទលំទលាយអំពីសភាពការពិតនៅកម្ពុជាជាពិសេសព្រឹត្តិការណ៍ធំធំជាប្រវត្តិសាស្ត្រនាពេលកន្លងមកខ្ញុំសូមយកឱកាសនេះថ្លែងការថ្លែងអំណរគុណរបស់បងប្អូនចំពោះកិច្ចការនេះសម្ដេចបានបន្តថាបច្ចុប្បន្នក្នុងបរិការនៃបដិវត្តឧស្សាហកម្មទី4កម្ពុជាមានការរីកចម្រើនខ្លាំងផ្នែកប្រព័ន្ធសារព័ត៌មានស្របពេលដែលកម្ពុជាបើកទូលាយផ្នែកសេរីភាពនៃការបញ្ចេញមតិនិងសេរីភាពខាងសារព័ត៌មានដែលធានាដោយរដ្ឋធម្មនុញ្ញនិងច្បាប់ស្ដីពីសារព័ត៌មានការបើកអាជីវកម្មផ្នែកប្រព័ន្ធផ្សព្វផ្សាយបានបង្កលក្ខណៈងាយស្រួលដល់អ្នកសារព័ត៌មានអង្គភាពសារព័ត៌មានសមាគមអ្នកសារព័ត៌មានជាដើមយោងតាមរបាយការណ៍របស់លោកនេតភក្ត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានសម្ដេចថាបដីបានបញ្ជាក់ជាថ្មីថាតាមស្ថិតិរបស់ក្រសួងព័ត៌មានមានអ្នកសារព័ត៌មានប្រមាណ 10,000 នាក់និងស្ថាប័នសារព័ត៌មានជាង 2,000 អង្គភាពសម្ដេចថាបដីក៏បានវិនិច្ឆ័យតម្លៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងរបស់ក្រសួងព័ត៌មាននិងគ្រប់ភាគីដែលបានដាក់ចេញនូវចក្ខុវិស័យយុទ្ធសាស្ត្រនិងផែនការសកម្មភាពសម្ដៅធ្វើឲ្យកាន់តែមានភាពប្រសើរឡើងក្នុងវិស័យព័ត៌មាននិងសត្វទោះក៏ដូចជាលើកដំកើងសេរីភាពសារព័ត៌មាននិងសេរីភាពនៃការបញ្ចេញមតិនៅកម្ពុជាសម្ដេចបានកោតសរសើរចំពោះការបោះពុម្ពផ្សាយរបាយការណ៍ស្ដីពីស្ថានភាពសេរីភាពសារព័ត៌មាននៅកម្ពុជាដែលឈរលើស្ថានភាពពិតជាក់ស្ដែងដែលមានអ្នកសារព័ត៌មានកំពុងប្រកបអាជីពវិជ្ជាជីវៈគ្រប់រូបជាសាស្ត្រលទ្ធផលនៃការស្ទង់មតិលើអ្នកសារព័ត៌មានសរុបចំនួន341នាក់មានមនុស្សចំនួន79កដសញ្ញា 8% បានឆ្លើយថាសេរីភាពសារព័ត៌មាននៅកម្ពុជាមានភាពល្អប្រសើរក្នុងនោះ 71% បានឆ្លើយថាសេរីភាពសារព័ត៌មាននៅកម្ពុជាមានស្ថានភាពល្អនិង8.8% បានឆ្លើយថាសេរីភាពសារព័ត៌មានមានស្ថានភាពល្អបំផុតសម្ដេចថាបដីហ៊ុនម៉ាណែតបានថ្លែងទៀតថារយៈពេលជាង45ឆ្នាំកន្លងមកព័ត៌មានស្ដីពីលទ្ធផលនិងស្នាដៃនានារបស់រាជរដ្ឋាភិបាលត្រូវបានចែករំលែកផ្សព្វផ្សាយតាមគ្រប់រូបភាពបានឆាប់រហ័សទាន់សភាពការនិងទូលំទូលាយទាំងនៅក្នុងក្របខ័ណ្ឌជាតិនិងអន្តរជាតិដើម្បីស្វែងយល់កាន់តែច្បាស់ពីកម្ពុជាសកម្មភាពទាំងនេះសុទ្ធតែមានការចូលរួមដោយមិនអាចខ្វះបានពីអ្នកសារព័ត៌មានដែលបានខិតខំពុះពារជំនះរាល់ឧបសគ្គក្នុងការយកព័ត៌មានដើម្បីផ្សព្វផ្សាយបានរហ័សទាន់សភាពការនិងបានទូលំទូលាយអំពីសភាពការពិតនៅកម្ពុជាពិសេសព្រឹត្តិការណ៍ធំៗជាប្រវត្តិសាស្ត្រនាពេលកន្លងមកកម្មវិធីនេះឧបត្ថម្ភដោយ Villa Orchidea